អត្ថប្រយោជន៍ជាច្រើនយ៉ាងនៃការទទួលទានដំឡូងបារាំងសម្រាប់សុខភាពរាងកាយរបស់លោកអ្នកចាសូមស្វាគមន៍និងជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាផងដែរដែលតែងតែស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិរបស់ក្រុមកាងាវ៉ាវនៅវីដេអូមុនមុនផងដែរក្រុមកាងាវ៉ាវតែងតែជម្រាបជូនដល់ប្រិយមិត្តទាំងអស់គ្នាពីអត្ថប្រយោជន៍ក៏ដូចជាគុណប្រយោជន៍នៃរុក្ខជាតិដទៃទៀតនៅក្នុងវីដេអូនេះផងដែរក្រុមកាងាវ៉ាវនឹងលើកយកពីគុណប្រយោជន៍របស់ដំឡូងបារាំងវិញម្ដងថាវាមានអត្ថប្រយោជន៍យ៉ាងណាខ្លះពេលដែលលោកអ្នកទទួលទានវាទៅនោះចាអញ្ចឹងកុំឲ្យខាតពេលវេលាយូររីករាយសម្ដាប់ដូចតទៅដំឡូងបារាំងជាទូទៅមិនត្រូវបានគេដឹងពីសារៈសំខាន់ដ៏សម្បូរបែបរបស់វានោះទេមនុស្សទូទៅគ្រាន់តែដឹងថាបន្លែសម្រាប់ទទួលទានក្នុងការបរិភោគប្រចាំថ្ងៃយ៉ាងណាមិញដំឡូងបារាំងគឺជាបន្លែមួយប្រភេទដែលអាចប្រើក្នុងគោលបំណងជាច្រើនដែលក្នុងនោះវាបានផ្ដល់សារធាតុចិញ្ចឹមយ៉ាងសម្បើមនៅក្នុងរាងកាយរបស់មនុស្សថ្វីត្បិតតែវាផ្ទុកទៅសារធាតុចិញ្ចឹមច្រើនយ៉ាងក៏ដោយក៏វាមានចំណុចមិនល្អខ្លះដែរដូចជាដំឡូងបារាំងបំពងនិងសម្បកដំឡូងបារាំងវាផ្ទុកទៅដោយជាតិខ្លាញ់អាក្រក់អាក្រក់ដែលបណ្ដាលឲ្យមនុស្សយើងមានការធាត់សម្រាប់ដំឡូងបារាំងឯនេះវិញវាផ្ទុកទៅដោយជាតិខ្លាញ់ល្អនិងគ្មានជាតិកាឡូរីហើយក៏មានសារធាតុសូដ្យូមតិចតួចផងដែរដំឡូងបារាំងដែលមិនទាន់ចិតសម្បកវាមានផ្ទុកនូវវីតាមីន C 40% ដែលមនុស្សត្រូវការប្រចាំថ្ងៃនិងមានពាក់កណ្ដាលនៃវីតាមីន B6 ដែលមនុស្សត្រូវការប្រចាំថ្ងៃដូចគ្នានិងប៉ូតាស្យូមដែលមានច្រើនជាងផ្លែចេកទៅទៀតជាពិសេសជាងនេះដំឡូងបារាំងវាសម្បូរទៅដោយកាល់ស្យូមម៉ាញ៉េស្យូមសម្រាប់ទ្រទ្រង់ដល់សារពាង្គកាយរបស់មនុស្សចំពោះសារធាតុចិញ្ចឹមដែលមានផ្ទុកក្នុងដំឡូងបារាំងវិញនោះមានជាតិកាឡូរី265ប្រូតេអ៊ីន6ក្រាមជាតិខ្លាញ់0ក្រាមស្ករសាំញ៉ាំ61ក្រាមជាតិសរសៃ4ក្រាមនិងជាតិស្ករ6ក្រាមការចម្អិនដំឡូងបារាំងឲ្យបានត្រឹមត្រូវវាអាចបង្កើនឲ្យរសជាតិគួរឲ្យចង់ទទួលទាននិងអាចផ្ដល់សារៈសំខាន់ដល់សុខភាពផងដែរខាងក្រោមនេះគឺជាសារៈសំខាន់ចម្បងរបស់ដំឡូងបារាំងដែលអ្នកគួរបរិភោគទី1ផ្ទុកទៅដោយសារធាតុចិញ្ចឹមដំឡូងបារាំងជាប្រភពដ៏ល្អប្រសើរនៃសារធាតុចិញ្ចឹមសំខាន់សម្រាប់រក្សាសុខភាពរាងកាយរួមបញ្ចូលទាំងជាតិសរសៃរលាយនិងមិនរលាយដែលល្អសម្រាប់សុខភាពប្រព័ន្ធរំលាយអាហារនិងកាត់បន្ថយកូលេស្តេរ៉ុលក្រៅពីនេះដំឡូងបារាំងក៏មានសារធាតុ flavonoid ដែលជួយបញ្ចុះសម្ពាធឈាមវីតាមីន C ល្អសម្រាប់ប្រព័ន្ធភាពស៊ាំនិងស្បែករួមទាំងវីតាមីន B6 ជួយពង្រឹងសុខភាពបេះដូងដំឡូងបារាំងក៏មានផ្ទុកនូវជាតិដែកទង់ដែងជួយកម្រិតសម្ពាធឈាមនិងការពារសុខភាពបេះដូងផងដែរទី2ជួយក្នុងការសម្រកទម្ងន់មនុស្សភាគច្រើនគិតថាការទទួលទានដំឡូងប៉ុន្តែតាមពិតទៅអាហារនេះប្រសើរឡើងណាស់សម្រាប់អ្នកចង់សម្រកទម្ងន់នោះក៏ព្រោះវាសម្បូរទៅដោយជាទឹក70-80%ជួយឲ្យឆាប់ឆ្អែតប៉ុន្តែត្រូវប្រាកដថាអ្នកមិនត្រូវទទួលទានវាលាយជាមួយនឹងប៊ឺនិងជាតិខ្លាញ់ឬអាហារបន្ថែមរសជាតិណាមួយដែលសម្បូរទៅដោយជាតិកូលេស្តេរ៉ុលនោះទេទី3វាជួយឲ្យប្រព័ន្ធរំលាយអាហារជាសរសៃនៅក្នុងដំឡូងបារាំងជាជាតិសរសៃដែលល្អសម្រាប់សុខភាពរបស់មនុស្សនិងមិនងាយបំបែកក្នុងក្រពះព្រោះពេលទទួលទានជាតិសរសៃប្រភេទនេះវាផលិតឧស្ម័នតិចជាងជាតិសរសៃប្រភេទដទៃទៀតដែលបានពីអាហារស្រដៀងគ្នានេះផងដែរដោយសារដំឡូងបារាំងមានជាតិសរសៃដែលមិនងាយបំបែកវាបង្កឲ្យមានភាពងាយស្រួលក្នុងការកើតឡើងពពួកបាក់តេរីមានប្រយោជន៍នៅក្នុងពោះវៀនរបស់យើងវាដើរតួនាទីជាអាហាររបស់បាក់តេរីកត្តាទាំងនេះវាបង្កលក្ខណៈល្អដើម្បីឲ្យពោះវៀនរបស់យើងមានសុខភាពល្អទី4ប្រឆាំងទៅនឹងជំងឺផ្សេងផ្សេងដំឡូងបារាំងសម្បូរទៅដោយសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មដែលអាចប្រឆាំងទៅនឹងរ៉ាឌីកាល់សេរីដែលបណ្ដាលឲ្យប៉ះពាល់ដល់កោសិការបស់មនុស្សដោយមានការសិក្សាជាច្រើនដែលបានបង្ហាញឲ្យឃើញថាការញ៉ាំបន្លែឬផ្លែឈើដែលសម្បូរទៅដោយសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មវាអាចបង្ការជំងឺបេះដូងនិងមហារីកបានលោកអ្នកត្រូវចងចាំថាដំឡូងបារាំងទាំងអស់មិនប្រកាសថាសម្បូរទៅដោយ
សារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មទេវាអាស្រ័យទៅលើពណ៌របស់វាតែកន្លែងដែលសម្បូរទៅដោយសារធាតុនេះជាងគេនៅក្នុងដំឡូងបារាំងគឺស្ថិតក្នុងសម្បករបស់វាទី5រក្សាសម្ពាធឈាមឲ្យមានតរិយភាពដំឡូងបារាំងដុតវាជាប្រភពប្រូតេអ៊ីនកាល់ស្យូមម៉ាញ៉េស្យូមដ៏សម្បូរបែប ប្រសិនបើអ្នកជាមនុស្សតមអាហារដំឡូងបារាំងវាល្អបំផុតសម្រាប់បំពេញសារធាតុប៉ូតាស្យូមនិងម៉ាញ៉េស្យូមនៅពេលដែលក្នុងរាងកាយរបស់អ្នកផលិតសារធាតុសូដ្យូមច្រើននៅក្នុងឈាមនោះវាបណ្ដាលឲ្យសម្ពាធឈាមរបស់អ្នកកើនឡើងដើម្បីបណ្ដេញបញ្ហានេះដំឡូងបារាំងដុតដែលសម្បូរទៅដោយប៉ូតាស្យូមអាចបង្ការបញ្ហានេះបានព្រមទាំងការកាត់បន្ថយការស្ទះសរសៃឈាមផងដែរទី6 កំចាត់មុននិងស្នាមអុចខ្មៅអ្វីដែលអ្នកត្រូវការគឺដំឡូងបារាំងមួយស្លាបព្រាបាយនិងទឹកពេញប៉ោះស្រស់ៗមួយស្លាបព្រាបាយហើយអ្វីដែលអ្នកត្រូវធ្វើគឺលាយទឹកដំឡូងបារាំងស្រស់ៗនិងទឹកពេញប៉ោះស្រស់ៗចូលគ្នាកូរឲ្យសព្វសិមលាបទឹកល្បាយនេះនៅលើស្នាមមុនស្នាមអុចខ្មៅនៅលើផ្ទៃមុខរបស់លោកអ្នកទុកចោលរយៈពេល40 ប្រាំនាទីសំលៀងសម្អាតចេញជាមួយនឹងទឹកត្រជាក់ឬទុកចោលពេញមួយយប់សំលៀងសម្អាតចេញនៅព្រឹកបន្ទាប់ក៏បានអ្នកអាចអនុវត្តរូបមន្តនេះរាល់ថ្ងៃរហូតទទួលបានផលជាទីគាប់ចិត្តទី7កំចាត់ស្នាមខ្មៅនៅក្រោមរង្វង់ភ្នែកអ្វីដែលអ្នកត្រូវការគឺទឹកដំឡូងបារាំងស្រស់ៗចំនួន2ស្លាបព្រាកាហ្វេនិងទឹកត្រជាក់ស្រស់ៗចំនួន2ស្លាបព្រាកាហ្វេ លាយទឹកដំឡូងបារាំងនិងទឹកត្រជាក់ចូលគ្នាឲ្យសព្វសិមលាបល្បាយក្រោមភ្នែកមុនពេលចូលគេងនៅពេលយប់លាងសម្អាតចេញនៅពេលព្រឹកបន្ទាប់ជាមួយនឹងទឹកត្រជាក់ទី8កាត់បន្ថយស្នាមជ្រៀលជ្រួញវីតាមីនស៊ីនៅក្នុងទឹកដំឡូងបារាំងស្រស់ៗជួយបង្កើនការផលិតកូឡាជែនទប់ស្កាត់កាត់បន្ថយស្នាមជ្រៀលជ្រួញនៅលើស្បែកគួរឲ្យកត់សម្គាល់អ្នកអាចលាបម៉ាស្សាទឹកដំឡូងបារាំង ស្រស់ស្រស់បន្តិចនៅលើមុខអ្នករឹតតែប្រសើរឡើងទី9កំចាត់បញ្ហាក្លៀកខ្មៅអ្វីដែលអ្នកត្រូវធ្វើគឺលាបទឹកដំឡូងបារាំងស្រស់ស្រស់ត្រង់ក្លៀករួចទុកចោលរយៈពេល 10 នាទីសំលៀងសម្អាតចេញនិងជូតថ្នមៗឲ្យវាស្ងួតជាការស្រេចទី10ព្យាបាលជំងឺសន្លាក់ឆ្អឹងសារធាតុកាល់ស្យូមនិងម៉ាញ៉េស្យូមដែលមាននៅក្នុងដំឡូង ជួយព្យាបាលអ្នកពីជំងឺសន្លាក់ឆ្អឹងនានាម្យ៉ាងវិញទៀតទឹកដែលទទួលបានពីដំឡូងដែលគេចម្អិនរួចជួយបំបាត់ការឈឺចុកចាប់ពីជំងឺសន្លាក់ឆ្អឹងបានយ៉ាងគួរឲ្យកត់សម្គាល់របៀបធ្វើទឹកដំឡូងបារាំងស្រស់ស្រស់ដំបូងត្រូវលាងសម្អាតដំឡូងបារាំងឲ្យបានស្អាតជាមុនសិនរួចសិមចិតសំបកចេញហើយកោសឬឈូសយកសរសៃដំឡូងបានហើយ បន្ទាប់មកយកសាច់ដំឡូងបារាំងដាក់ក្នុងក្រណាត់ស្បៃស្អាតមួយហើយចាប់ផ្ដើមច្របាច់យកទឹកដំឡូងឬក៏អាចហាន់ដំឡូងជាដុំៗរួចដាក់ចូលក្នុងម៉ាស៊ីនកិនឬក្រឡុកហើយសឹមត្រង់យកទឹកកុំឲ្យដោយកាកជាការស្រេចអ្នកអាចរក្សាទឹកដំឡូងបារាំងក្នុងទូទឹកកកដើម្បីប្រើប្រាស់បានរហូតដល់ 2 ថ្ងៃប្រសិនបើអ្នកចាក់វាក្នុងក្រឡកែវមានគម្របបិទជិត កត្តាគួរប្រុងប្រយ័ត្នកុំទទួលទានដំឡូងបារាំងស្រស់ៗច្រើនពេកត្រឹមតែ2ទៅ3ស្លាបព្រាបាយគឺគ្រប់គ្រាន់ហើយការទទួលទានច្រើនពេកអាចបណ្ដាលឲ្យក្អួតពិបាករំលាយអាហារនិងរាកដំឡូងបារាំងស្រស់ៗមានផ្ទុកដូចជាស្ករខ្ពស់ដែលអ្នកមានជំងឺទឹកនោមផ្អែមត្រូវតែកម្រិតបរិមាណនៃការទទួលទានចាប្រិយមិត្តទាំងអស់គ្នាអត្ថប្រយោជន៍ដ៏អស្ចារ្យ នៃដំឡូងបារាំងដែលផ្ដល់ដល់សុខភាពរាងកាយរបស់លោកអ្នកនិងជំរាបជូនដល់ក្រុមការងារវ៉ៅអំបញ្ញមិញនេះវាបានដល់ទីបញ្ចប់ទៅហើយសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះពីដើមរហូតដល់ចប់ក្រុមការងារវ៉ៅសូមជូនពរប្រិយមិត្តទាំងអស់គ្នាសម្រេចគោលបំណងដែលលោកអ្នកចង់បាននិងជាផុតពីជំងឺដ៏កាចសាហាវដែលមាននៅលើប្រទេសកម្ពុជាយើងផងដែរ ចំពោះប្រិយមិត្តថ្មីដែលគិតថាកម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះមានអត្ថប្រយោជន៍ចំពោះសុខភាពរាងកាយរបស់លោកអ្នកហើយលោកអ្នកចង់បានវីដេអូថ្មីៗក៏ដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិដទៃទៀតលោកអ្នកមិនពិបាកទេ
លោកអ្នកគ្រាន់តែចុចពាក្យថា Subscribe ចំពោះប្រិយមិត្តណាដែលប្រើជាភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវរួចចុចរូបកណ្ដឹងនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីថ្មីទៅពេលដែលក្រុមការងារវ៉ៅអាប់ឡូតទៅពេលក្រោយក្រោយទៀតសូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវ៉ៅយើងខ្ញុំមាន Channel YouTube ដែលនិយាយតាក់ទងទៅនឹងកម្មវិធីដូចជារឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកបង្ហាញជូនលោកអ្នកនៅតំបន់ទេសចរទាំងក្នុងនិងក្រៅប្រទេសជំនឿពីបុរាណកាលរហូតមកដល់បច្ចុប្បន្នផ្ដល់ជូនលោកអ្នកនៅនីតិរិទានរឿងសាមកុកអមដោយរូបភាពជាទីពេញចិត្តការផ្ដល់ជូនលោកអ្នកនៅនីតិសុខភាពវិធីសាស្ត្រនៃការលើកទឹកចិត្តខ្លួនឯងឲ្យទៅរកភាពជោគជ័យផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះហើយក្រុមការងារវ៉ាយើងខ្ញុំបានដាក់នៅក្នុង link description សម្រាប់ប្រិយមិត្តដែលចង់ស្ដាប់ក៏ដូចជាទស្សនានោះលោកអ្នកគ្រាន់តែចុចសញ្ញាព្រួញតូចមួយដែលនៅខាងស្ដាំដៃរបស់លោកអ្នករួចចុចលើចំណងជើងនីមួយមួយនោះលោកអ្នកនឹងទទួលបានកម្មវិធីនោះតែម្ដងគណៈពេលនេះដែរក្រុមការងារវ៉ាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត